ងសូដាលីនបានជំនះអំឡុងនេះប្រៀបបាននឹងអំឡុងអវិជ័យចង់គេចក៏មិនបានចង់ឡើងក៏មិនរួចតែអ្វីដែលពួកគេទទួលបានគឺទីរុនដែលធ្លាក់មកបន្តបន្ទាប់ពោលគឺត្រូវចោមរុនដោយសត្វសាហាវគួរឲ្យព្រឺព្រួចបំផុតតែបើពិនិត្យមើលទៅខុននីតនិងសិក្ខាវិញពួកគេក៏មិនធម្មតាដែរទោះបីជាត្រូវរងនូវពួកជ្រាំនូវពួកខ្ពើមរើមយ៉ាងណាពួកគេតស៊ូដល់ទីបំផុតហើយពួកគេក៏ស័ក្តិសមដូចគ្នាទី5ពិតជាសប្បាយពិតជាឡើយពិតជាអេអេលទ្ធផលបានបដាល់ហើយសម្រាប់ Team TV បាទគូនីមួយៗពិតជាប្លែកពិតជាខ្លាំងពិតជាក្លាហានបាទសរសើរណាបណ្ដាគូទី1ទី2លេងថ្វាយបងប្អូនយើងទាំងក្នុងស៊ីនយប់ផ្សាយសប្បាយណាស់គ្នាចា៎ចា៎គូទាំងពីរជឿជាក់ដោយទឹកមុខញញឹមស្រស់ស្រាយចា៎ជឿជាក់ដល់ក្រុមសប្បាយទាំងអស់សូមសិរីមកសិរីមកសិរីមកខំខំអូថៃខំមែនរយអូខេឥឡូវដល់ពេលប្រកាសលទ្ធផលមុនប្រកាសលទ្ធផលពីកម្មវិធីសូមថ្លែងអរគុណអ្នកឧបត្ថម្ភអិច្មុខដោយសូមអរគុណដល់ស្រាបៀរអាន់ឈើរ៉េតលើក្រឡាភ្លៀងសប្បាយភ្លែលេខ1លេខ2បងប្អូនលេខ2គេដូច្នេះសូមក្រុមការងារយកលទ្ធផលមកកើតវេទិកាបាក់ពូងចុះងើកបាក់ពូងលេខ1លេខ2បាក់ពូងបាក់ពូងបាក់លេខ1លេខ2គូទី1គូទី2បាក់គូទី1ហោខាងមួយគូទី2ហោមួយទៀតដូច្នេះជើងជំនះបានទៅលើគូទីទី1អូសាទរមកខ្លាំងៗទីបំផុតជើងជំនះបានទៅលើស៊ីថានិងគុននេះពួកគេសប្បាយចិត្តណាស់អ្នកណាមិនសប្បាយបើប្រាក់រង្វាន់ប្រចាំសប្តាហ៍$5,555ដុល្លារនៅនឹងមុខទៅហើយអូយមិនយើងលះបង់ណាជើងចក្រិតអីផងឥឡូវសបាយហើយបាយអារម្មណ៍ពេលនេះមិនដោតសបាយយកសបាយនារីតា២ទោះបីជាមិនទទួលបាននៅជោគជ័យតែវិញ្ញាសានេះអូនមានភ័ព្វសំណាងក្នុងការលេងបងចង់មានឱកាសជាមួយនឹងអ្នកតា២ដើម្បីយកហាយទឹកបលែងគ្នាលេងណាចាអបសារឈរទល់មុខគ្នាណាបានឈរទល់មុខគ្នាដែរហើយសបាយអូខេឥឡូវអូនតា២ឯងចង់និយាយមានចង់និយាយចាអរគុណដល់ទៅទៅហុងមានដែលបានឲ្យខ្ញុំចូលរួមកម្មវិធីហើយថ្ងៃនេះមានឲ្យជើងអូនកាត់ឲ្យជើងអូនកាត់ឲ្យអូនតាខូអូអរគុណច្រើនបាទចូលកាត់ឲ្យវិញអូនចាអូនចង់និយាយអីគេអូនអរគុណដល់ថ្ងៃនេះទៅទូហងនេះដែលបានផ្ដល់ឲ្យខ្លួនទីនេះមកលេងកម្មវិធីចាស់គេលើកឡើងអូខេហើយវាដូចបងប្រាប់ឲ្យនិយាយចឹងសំណាងពួកខ្ញុំបានថាបាត់តាបានសាកហ្គេមនឹងលើកដំបងហ៎បងចាអរគុណណាបងបលីងបលីងនេះចាអូខេអរគុណច្រើនណាអរគុណយើងអាចសហការណាអូខេអរគុណអរគុណទៅមកទៀតហើយបង